តើខ្ញុំនៅផ្ទះខ្ញុំធ្វើអីគឺខ្ញុំបិទម៉ាស់ហើយម៉ាស់ដែលខ្ញុំបង្ហាញហ្នឹងគឺខ្ញុំទិញមកពីចិនហើយខ្ញុំចូលចិត្តបិទម៉ាស់ហ្នឹងមែនតើពេលបិទទៅគឺសាច់មុខយើងវាជាអញ្ចឹងណាតែបើថាជួយឲ្យសដូចផ្លាវដាក់ហ្មងគឺអត់មានទេហើយខ្ញុំប្រើអស់ចូលដល់10ប្រអប់ជាងហើយនិយាយសាមួយប្រអប់វាមានតែ3ប្រទេសទេហើយ10ប្រអប់ជាងហ្នឹងគឺមិនមែនតែខ្ញុំប្រើម៉ាក់ខ្ញុំក៏ប្រើអ៊ំខ្ញុំក៏ប្រើដែរអញ្ចឹងណាដោយសារខ្ញុំអាសាឡើងមុនកប់តូចតូចអាមុនអស់ហ្នឹងគឺទី1ដោយសារយើង make up ទី2គឺដោយសារតែអឺយើងអត់សូវបិទម៉ាស់ហ្នឹងហើយមុខអត់សូវមានជាតិទឹកហើយអត់សូវចូលចិត្តញ៉ាំទឹកទៀតអញ្ចឹងណាអញ្ចឹងយើងគ្រាន់បិទដើម្បីវាផ្ដល់សំណើមអីចឹងទៅហើយឥឡូវនេះគឺខ្ញុំមកញ៉ាំ collagen ម្ដងចឹងអូយក្នុងវីដេអូនេះខ្ញុំខំនិយាយឡើងឆនិយាយទៅនេះគឺ collagen ដែលខ្ញុំញ៉ាំជារៀងរាល់យប់ខ្ញុំប្រើ Perfect ទឺគឺជារៀងរាល់ព្រឹកនៅពេលខ្ញុំញ៉ាំបាយព្រឹកអីឆ្អែតហើយគឺខ្ញុំញ៉ាំ Perfect ទឺជួនកាលបើខ្ញុំភ្លេចញ៉ាំពេលព្រឹកខ្ញុំញ៉ាំពេលថ្ងៃអញ្ចឹងណាតែនេះគឺជាប្រភេទ collagen ធ្វើជាពីខ្លាញ់ត្រីហើយនឹងល្ហុងវាជួយទៅដល់សម្រាប់របស់យើងធម្មតាចាប់ពី20ឆ្នាំឡើងគេឲ្យញ៉ាំ collagen ហើយដើម្បីជួយបំប៉ន booster វាអញ្ចឹងណាអញ្ចឹងគឺខ្ញុំឆ្នាំនេះគឺ29ហើយហើយនៅសល់តែយ៉ាងច្រើន7ខែទៀតគឺខ្ញុំចូលដល់30វិញហើយអញ្ចឹងគឺខ្ញុំញ៉ាំវាអាចថាបើសិនជាខ្ញុំនៅផ្ទះខ្ញុំញ៉ាំចឹងទៅឬក៏ខ្ញុំញ៉ាំពេលយប់មុនពេលចូលគេងហើយជួយវាជួយអែមជួយអែមទេនេះរបស់មួយទៀតគឺឡាកាខ្ញុំអត់ដែរប្រើក្រែមលាបមាត់ brand ហ្នឹងឯងហើយពេលហ្នឹងខ្ញុំឃើញគេ discount នៅ My Beauty Station នៅជិតកន្លែង office ខ្ញុំខ្ញុំក៏ជិះទៅមួយក្រុមការងារដើម្បីទិញចឹងណាហើយខ្ញុំទិញយកមកហ្នឹងសាកពីរដើមទេដល់ទៅពេលលាបទៅវាល្អល្អមែនតើហ្មងខ្ញុំក៏រត់ទៅទិញទៀតដោយសារគេគេ clearance sale មែនប៉ុន្តែ expire វាដល់2028បាន expire ហើយអាហ្នឹងតម្លៃពេញក៏ជិត10រៀលឬក៏10រៀលតិចតួចដែរអញ្ចឹងខ្ញុំឃើញចោះនៅសល់តែ3រៀលហើយទៅវាមានពណ៌ select ចឹងណាខ្ញុំក៏រត់ទៅទិញថែម4ដើមទៀតមកខុសហើយគ្នាមួយថ្ងៃពណ៌ដែលខ្ញុំស្រឡាញ់ឡើងស្ទើរតែអស់ហើយបន្ទាប់មកខ្ញុំក៏ទិញ Romand ដែរ Romand ហ្នឹងគឺ Romand ខ្មៅដៃគេហៅទុកលាបក្រែមជុំវិញប្រវេមាត់យើងអញ្ចឹងណានេះអ្វីដែលខ្ញុំ excited excited នៅតែចង់ចែករំលែកគឺនេះនៅពេលដែលគាត់ទិញបានអាឡាកាក្រែមលាបមាត់ឡើង4 5ដើមឯងទុកប្រើកាន់ឆ្នាំហ្មងដល់ឆ្នាំក្រោយហ្មងនិយាយមែនហើយពណ៌វិញស្រឡាញ់និយាយទៅពេលយើងលាបទៅវារៀងប្រហើប្រហើនៅលើមាត់អ្នកខ្លះគាត់គិតថាកាហាយតែប៉ិតមែនទេវាដូចជា peppermint ឬក៏ menthol នៅលើមាត់ហើយជាប់ជាប់សាហាវសាហាវព្រៃផ្សៃហ្មងបន្តមកទៀតគឺខ្ញុំចែករំលែកអំពី tip សុខភាពម្ដងសម្រាប់ខ្ញុំគឺខ្ញុំទម្លាក់ព្រូនជារៀងរាល់6ខែម្ដងទម្លាក់សត្វល្អិតណាទោះបីជាក្នុងខ្លួនខ្ញុំគ្មានសត្វល្អិតគ្មានព្រូនគ្មានអីក៏ដោយប៉ុន្តែខ្ញុំចូលចិត្តញ៉ាំសាច់ឆៅមែនតើមិនថាគ្រឿងសមុទ្រឆៅមិនថាប្រភេទភ្លាមិនថាសាច់គោឆៅអីទេហើយមួយវិញទៀតបរិយាកាសនៅក្នុងប្រទេសយើងក៏មិនជាល្អមានធូលីដីចឹងអាពងព្រូនតិចតួចវាអាចហើរទៅតាមធូលីតាមខ្យល់អីអញ្ចឹងដែរហើយមួយវិញទៀតយើងចូលចិត្តដើរជើងទទេកន្លែងដីសើមសើមពេលយើងទៅលេង resort ឬមួយក៏អីចឹងយើងចូលចិត្ត connect ទៅជាមួយនឹងធម្មជាតិអីអញ្ចឹងណាភ្ជាប់ផ្សារចុកឡើងជាមួយធម្មជាតិជើងទេសើមសើមអីហ្នឹងដើរទៅតាមទីវាទីហាសាធារណៈអីហ្នឹងគឺវាអាចមានឱកាសក្នុងការអាមេរោគទាំងអស់ហ្នឹងវាជ្រៀតចូលទៅតាមបាតជើងយើងហ្នឹងក៏មានដែរហើយប៉ុន្តែកត្តាសំខាន់គឺខ្ញុំចូលចិត្តញ៉ាំឆៅអញ្ចឹងខ្ញុំតម្លាក់រៀងរាល់6ខែម្ដងសត្វល្អិតហ្នឹងហើយខ្ញុំពីមុនខ្ញុំប្រើសង់តែប៉ុន្តែសង់តែវាដាច់ stock ឲ្យបោះប្រាំងឥឡូវខ្ញុំប្រើបងខ្លះរបស់បងខ្លះដែរម្ដងអញ្ចឹងខ្ញុំ recommend នេះក៏ជា tip ចែករំលែកសុខភាពមួយដែរ។